ប្អូនចង់មើលអ្នកជំនាញចងក្តាមនេះចងលឿនលេខ1វាចងហើយមួយគេ3មិនតាន់នេះហើយចាប់ក្តាមអីអត់មានខ្លាចគៀមទេអានេះគេហៅថាស្ដាច់ក្តាមហ៎ងាយយូរយូរទៅម្ដងអើយចាប់ក្តាមពងក្នុងកសិដ្ឋានដោយការភ្ញៀវកំងរាល់ថ្ងៃ នេះឃើញទេខំបីកាន់ក៏ខុសគេដែរណាអត់មានកាន់ដូចគេណាគេកាន់ឯណាគៀបអានេះចាប់មកថាលេខ1ចង់រកគូប្រកួតមើលអ្នកណាខ្លាំងហើយ comment ចូលមកប្រកួតគ្នាឈ្នះឲ្យក្តាមពងម្នាក់1គីឡូបើសិនចងឈ្នះអា BA ខ្ញុំមួយនេះណាឲ្យក្តាមពង1គីឡូ យូរដើរមកជុំស្រះមួយណាមួយស្រះហ្នឹងបានក្តាមពងប្រហែលជា5 6គីឡូដែរព្រោះអីខែនេះខែក្តាមពងនេះយកបានមួយទៀតខែក្តាមពងមិនមែនខែក្តាមអត់ពងខែក្តាមអត់ពងអាហ្នឹងបានពិបាកមើលគេបោះលបភ្លៀងភ្លៀងគេជ្រុញមកនេះចាត់នៅខាងនោះម្នាក់ទៀតចាប់ក្តាម អូស៊ីមុខរបរចំក្តាមមានអីមានតែចាប់ក្តាមណាមួយទៀតមេពងដូចស្ដែងដើរថតតាមថតហ្មងមើលវាកាន់ក្តាមមើលអើយហៅសុំទោសវាធ្លាប់ហើយវាហៅគាត់មិនកើតទេ ធ្លាប់មាត់ហើយ នោះបើតាអីមួយខាងនោះអានឹងហៅគាត់បានហៅវាអត់បានទេគេដាក់នុយហ៎មើលគេដោតនុយហ៎នេះគេដោតនុយម៉េចដើម្បីឆោតឲ្យក្តាមហ្នឹងវាចូលស៊ីកាលណាវាចូលស៊ីហើយនៅក្នុងនឹងយើងយកបានហើយតែបើយូរលើកចេញវាចេញវិញហ៎ ហ្នឹងក៏2ម៉ោង3ម៉ោងលើកម្ដងអីហ្នឹងអាហ្នឹងនៅក្នុងហ្នឹងតែបើគេអ្នកដាក់នៅព្រៃកោងកាំងគេដាក់មួយថ្ងៃអីបានលើកម្ដងព្រោះអីក្តាមវានៅតពីតពីពេញហ្នឹងតែនេះក្តាមក្នុងស្រះអញ្ចឹងអត់អីទេនេះមួយទៀតទេនេះនេះក្តាមឈ្មោលក្តាមឈ្មោលលេខ2 នេះតំចាប់ចំលើកលបបាន4 5លបឯងមួយលប1មួយលប2មួយលប1មួយលប2 30លបវា30ក្តាមហើយ5ក្តាម1គីឡូគិតមើលលុយលើគោកមមលុយលើគោកលោកអើយក្តាមពង8ខែបានពងណា8ខែបើក្តាមលេខ1លេខ2ឆាប់បានប្រមូលផលទេលេខ1លេខ2តែ4ខែបានចាប់នេះអត់ទេ។